អរុនសស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយរិទ្ធមូនីកា គណៈបកប្រឆាំងខ្ញាលិខិតទៅកាន់ក្រសួងមហាផ្ទៃដើម្បីសូមឲ្យក្រសួងមហាផ្ទៃទទួលស្គាល់លក្ខន្តិកៈថ្មីមុននឹងមានការកែសម្រួលម្ចាស់ដើមអាចប្រឈមនឹងតុលាការនៅពេលដែលយានយន្តត្រូវបានប្រព្រឹត្តល្មើសច្បាប់ខណៈមិនទាន់កាត់ឈ្មោះឲ្យអ្នកប្រើប្រាស់ថ្មីអ៊ីតាលីជំរុញឲ្យបង្កើតកងកម្លាំងមុខធាវដើម្បីសង្គ្រោះសម្បត្តិបេតិកភណ្ឌពិភពលោកម៉ាឡេស៊ីនិងកូរ៉េខាងជើងចរចាត្រីគ្នាដើម្បីដោ
ទៅកាន់ក្រសួងមហាផ្ទៃនាថ្ងៃប្រហ័ត្រទី30ខែមីនាការសម្រេចបញ្ជូនលក្ខន្តិកៈថ្មីរបស់គណៈបកលើប្រកាស41នាពេលនេះបានធ្វើឡើងបន្ទាប់ពីជំនួបជជែកគ្នារវាងតំណាងក្រសួងមហាផ្ទៃនិងតំណាងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃពុធដែលមិនទទួលបានការទៅរកគ្នានៅចំណុចមួយចំនួនយើងស្ដាប់ញឹមសុផល អនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងប្រាប់វិទ្យុបារាំង RFI នៅរុស្ស៊ីនេះថាលិខិតនៃគណៈបកសង្គ្រោះជាតិបញ្ជូនទៅឲ្យក្រសួងមហាផ្ទៃមិនបាននិយាយពីរឿងក្បាលម៉ាស៊ីនដឹកនាំគណៈបកប្រឆាំងទេគឺនិយាយតែពីវិសោធនកម្មតែប៉ុណ្ណោះដោយឡែកតាក់ទងទៅនឹងនីតិវិធីឬបែបបទនោះគឺត្រូវរងចាំមើលក្រសួងមហាផ្ទៃពិនិត្យទៅលើវិសោធនកម្មលក្ខន្តិកៈថ្មីបន្ទាប់ពីនេះ គណៈបកសង្គ្រោះជាតិនឹងរៀបរយឲ្យស្របទៅនឹងលក្ខន្តិកៈថ្មីមួយនេះនេះបើតាមការបញ្ជាក់របស់លោកអេងឆៃអៀងទោះយ៉ាងណាគណៈបកសង្គ្រោះជាតិបានអះអាងថានឹងមិនចាំបាច់ធ្វើសមាជិកជ្រើសតាំងឡើងវិញទេដោយលក្ខន្តិកៈថ្មីបានយោងពីលក្ខន្តិកៈចាស់ក្នុងការបើកផ្លូវឲ្យប្រធានស្ដីទីក្លាយទៅជាប្រធានគណៈបកមួយរូបផ្លូវការតែប៉ុណ្ណោះរីឯអនុប្រធានគណៈបក គឺត្រូវសម្រេចដោយការអនុម័តសម្លេងហាសភាគរយបូកមួយពីក្នុងចំណោមគណៈកម្មការនយោបាយនៅក្នុងចំនួនកាលពីម្សិលមិញជាមួយគណៈបកសង្គ្រោះជាតិនិងការបញ្យលជាថ្មីតាមរយៈសន្និសិទកាសែតនៅរុស្ស៊ីថ្ងៃប្រហ័សនេះក្រសួងមហាផ្ទៃបានបញ្ជាក់ថាការធ្វើសមាជរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មីនាឆ្នាំ2017ជ្រើសតាំងប្រធានថ្មីនិងអនុប្រធានថ្មីទាំង3រូបរបស់គណៈបកនេះ គឺខុសនឹងប្រកាស47ទាំងប្រកាស47ចាស់និងប្រកាស48ថ្មីនៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលជាច្បាប់កម្ពុជារបស់គណៈបកឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មាននៅថ្ងៃនេះដែរលោកប៊ុនហ៊ុនអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានបញ្ជាក់ថាក្រសួងមហាផ្ទៃមិនបានណែនាំទៅគណៈបកសង្គ្រោះជាតិឲ្យធ្វើយ៉ាងណាទេគឺក្រសួងប្រាប់ឲ្យធ្វើទៅតាមលក្ខន្តិកៈប៉ុណ្ណោះទើបមានការទទួលស្គាល់ ដោយឡែកតាក់ទងទៅនឹងពាក្យស្លោកដូមេឃុំបំរើបដាក់មេឃុំបំរើរាដែលពាក្យស្លោកនេះត្រូវបានចោទប្រកាន់ពីគណៈបកប្រជាជនកម្ពុជាថាមានចរិតប្រមាថមើលងាយមេឃុំនោះលោកអេងឆៃអៀងបញ្ជាក់ថាគណៈបកនឹងប្រកាសពីជំហរបន្ទាប់ពីការមិនយកទៅប្រើប្រាស់ឬយ៉ាងណានោះ សាលាដំបងរាជធានីភ្នំពេញងារប្រតិភិទី30ខែមីនាបានចេញសារក្រមផ្ដំទាទោសលោកសំរងស៊ីដាក់ពន្ធនាគារមួយឆ្នាំ8ខែពីនៃជាប្រាក់ចំនួន10លានរៀលនិងបង្កប់ឲ្យសងសំណងជាមួយចិត្តលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចំនួន100រៀលនៅក្នុងសំណុំរឿងចោទថារដ្ឋាភិបាលកម្ពុជានៅពីក្រោយខ្នងនៃអំពើឃាតកម្មលើលោកបណ្ឌិតកែមលីសូមបញ្ជាក់ថាមនុស្សចំនួន3នាក់រួចហើយដែលត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្តឹងពីប
ដែលលោកកំពុងតែជាប់ឃុំនៅឯពន្ធនាគារព្រៃសរហើយទី3គឺលោកសំរងស៊ីដែលត្រូវតុលាការប្រំទីតោនីថ្ងៃប្រហោះម្សិលមិញដាក់ពន្ធនាគារមួយឆ្នាំ8ខែ ក្រសួងមហាផ្ទៃបាននឹងកំពុងតែអនុវត្តយ៉ាងពេញលេញនៅទូនីតិភារកិច្ចរបស់ខ្លួនស្របតាមរដ្ឋធម្មនុញ្ញច្បាប់ស្តីពីគណៈបកនយោបាយច្បាប់និងលិខិតបទដ្ឋាននានាជាធរមាននៃកម្ពុជាដើម្បីលើកកម្ពស់ដំណើរការនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងនីតិរដ្ឋនៅកម្ពុជានេះគឺជាការឆ្លើយតបរបស់ក្រសួងមហាផ្ទៃនាថ្ងៃទី 23 ខែមិនិនាទៅកាន់លោក Phil Robertson នាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនៅក្នុងបទសម្ភាសន៍ជាមួយនឹងវិទ្យុបរទេសផ្សាយជាខេមរៈភាសាលោក P
Hill Robertson ថាក្រសួងមហាផ្ទៃកំពុងតែយាយីមកលើគណៈបក្សសង្គ្រោះជាតិជំវិញបញ្ហាលក្ខន្តិកៈរបស់គណៈបក្សនេះ ដែលឡៃដូចរៀងរាល់ឆ្នាំដែរគណៈបក្សសង្គ្រោះជាតិមានថ្ងៃប្រហ័ស្សទី30ខែមិនិនាបានប្រារព្ធពិធីបង្សកលរំលឹកវិរៈខានជួនដតជួនរងគ្រោះដែលបានបាត់បង់ជីវិតនៅក្នុងព្រឹត្តិការណ៍គុកក្របបែកដីទៅលើហ្វូងបាតកោកាលពី20ឆ្នាំមុននៅមុខអតីតមន្ត្រីរដ្ឋសភាចាស់ពិធីនេះមានការចូលរួមពីលោកកឹមសុខាប្រធានថ្មីរបស់គណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងលោកប៉ុលហំលោកសុនឆៃ រួមនឹងសកម្មជននិងសមាជិកប្រមាណ200នាក់អ្វីដែលជាការកសម្គាល់លោកសំរងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិក៏មានវត្តមាននាឱកាសនោះផងដែរតាមរយៈវីដេអូខនហ្វ្រិនខ្លឹមសារនៃសេចក្តីថ្លែងការណ៍នៅម្សិលមិញគឺគ្មានអ្វីក្រៅពីការទទូចសុំអរិទ្ធិភាពកម្ពុជានិងតុលាការស្វែងរកយុត្តិធម៌ជូនដល់ជនរងគ្រោះទាំងនេះប៉ុនសុផុនរីកា ពិធីរំលឹកវិញ្ញាណក្ខន្ធជូនជនរងគ្រោះដោយអំពើគប់ក្របបែកកាលពីឆ្នាំ1977របស់គណៈបកប្រឆាំងនៅថ្ងៃនេះបានចាប់ផ្ដើមឡើងដោយការសូត្រធម៌មនសិការរបស់ព្រះសង្ឃនៅមុខចេតិយ៍ពមៀដែលមានតាំងរូបថតរបស់ជនរងគ្រោះប្រមាណជា12រូបពិធីនៅថ្ងៃនេះបានធ្វើឡើងនៅលើសួនច្បារខាងត្បូងព្រះបរមរាជវាំងមុខអតីតរដ្ឋសភាដែលមានការចូលរួមពីសាច់ញាតិរបស់ជនរងគ្រោះនិងសមាជិកសមាជិការបស់គណៈបកសង្គ្រោះជាតិជាង200នាក់ភាគច្រើ
លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនេះឱកាសនេះនៅតែបន្ត ចំណែកលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងតែនិរទេសខ្លួននៅឯក្រៅប្រទេសវិញបានចូលរួមថ្លែងសាររំលែកទុកនៅក្នុងពិធីតាមបែបព្រះពុទ្ធសាសនាតាមរយៈវីដេអូ ខេត្តកោដែលបានគប់ក្របបាយទៅលើវងបាតកោទាំងនោះនៅមិនទាន់បានរកឃើញនៅឡើយទេគូជំនុំជុំថាកាលពីថ្ងៃទី30ខែមីនាឆ្នាំ1990ដល់ខែ7មានជនមិនស្គាល់មុខបានវាប្រហារដោយក្របបាយដៃចំនួន4គ្រាប់ទៅលើវងបាតកោនៅមុខមន្ទីររដ្ឋសភាចាស់ដោយបណ្ដាលឲ្យមានមនុស្សស្លាប់ចំនួន16នាក់និងជាង100នាក់ទៀតរងរបួសបាតកម្មដឹកនាំដោយលោកសំរងស៊ីកានោះគឺជាប្រធានគណៈបច្ចិត្រខ្មែរដើម្បីទាមទារការធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌
ដែលជន់រងគ្រោះនៅថ្ងៃទី30មីនាឆ្នាំ2017នេះគឺជាឆ្នាំទី20ហើយដែលគណៈបកប្រឆាំងតែងតែប្រារព្ធឡើងដើម្បីរំលឹកដល់វិញ្ញាណក្ខន្ធរបស់ជនរងគ្រោះនិងក៏ជាឱកាសដើម្បីបំពង់សម្លេងស្វែងរកយុត្តិធម៌ជូនដល់ជនរងគ្រោះថែមទៀត មានប្រតិកម្មជាច្រើននៅលើបណ្ដាញសង្គមហ្វេសប៊ុកបន្ទាប់ពីគេហទំព័រអគ្គស្នងការដ្ឋាននគរបាលជាតិកាលពីថ្ងៃពុធទី26មីនាបានស្រង់សម្ដីលោកហឹមយ៉ានអគ្គស្នងការរងនគរបាលជាតិដែលប្រកាសព្រមានថានៅពេលខាងមុខម្ចាស់យានយន្តទាំងអស់ដែលមិនទាន់កាត់ឈ្មោះកម្មសិទ្ធិនឹងត្រូវផាកពិន័យហើយនឹងត្រូវបញ្ជូនទៅតុលាការបើមិនទាន់កាត់ឈ្មោះ លោកខំយ៉ានបានបញ្ជាក់ប្រាប់វិសុបារាំងនៅថ្ងៃប្រហោះថាវាជាការយល់ច្រឡំមួយហើយផ្ទុយទៅវិញគឺម្ចាស់ដើមនៃរថយន្តដែលបានចុះបញ្ជីនៅក្រសួងសាធារណការអាចនឹងរងការពិន័យឬក៏ឡើងដល់តុលាការនៅពេលដែលយានយន្តនោះត្រូវបានប្រព្រឹត្តបទល្មើស ជាបណ្ដាព័ត៌មានអន្តរជាតិនិយមពីសពលោកគីមចុងណាមរដ្ឋាភិបាលម៉ាឡេស៊ីបានសម្រេចនៅថ្ងៃប្រហោះម្សិលមិញប្រគល់សាកសពលោកគីមចុងណាមបងប្រុសម្ដាយទីតេរបស់លោកគីមចុងអ៊ុនទៅឲ្យរដ្ឋាភិបាលកូរ៉េខាងជើងវិញការសម្រេចចិត្តរបស់រដ្ឋាភិបាលម៉ាឡេស៊ីធ្វើឡើងជាថ្នូរនឹងការដោះលែងជនជាតិម៉ាឡេស៊ី9នាក់ដែលត្រូវជាប់ឃុំឃាំងដែលអាជ្ញាធរកូរ៉េខាងជើងនៅឯទីក្រុងឈុងយ៉ាង
ម៉ាឡេស៊ីហើយនិងកូរ៉េខាងជើងបានបិទបញ្ចប់វិបត្តិការទូតដែលផ្ទុះកើតឡើងដោយសារតែឃាតកម្មទៅលើគីមចុងណាំបងប្រុសម្ដាយទីតេរបស់មេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុន នៅក្នុងសន្និសីទកាសែតនៅថ្ងៃព្រហស្បតិ៍មិញលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាស៊ីបរ៉ាហ្សាក់បានបញ្ជាក់ថាសាកសពគឹមចុងណាំដែលបានស្ថិតដោយសារតែអាវុធគីមីវេអិចនៅព្រលានយន្តហោះគូឡាឡាំពួរនៅថ្ងៃទី13កុម្ភៈត្រូវបានបញ្ជូនទៅឲ្យកូរ៉េខាងជើងវិញតាមអ្នកយកព័ត៌មានរបស់ទីភ្នាក់ងារព័ត៌មានអង់គ្លេសរយទ័រប្រចាំនៅទីក្រុងគូឡាឡាំពួរនៅសន្ទឹមទៅនឹងការប្រកាសរបស់លោកនាយករដ្ឋមន្ត្រី
ដែលបានចាប់ខ្លួនអ្នកបង្កើតវីដេអូដែលបានបង្ហាញពីការប្រឆាំងនឹងរដ្ឋាភិបាលកូរ៉េខាងជើងនៅព្រឹកថ្ងៃសុក្រនេះសម្រាប់រដ្ឋមន្ត្រីម៉ាឡេស៊ីនៅបន្ទាប់ពីនេះជនជាតិកូរ៉េខាងជើងទាំងឡាយដែលត្រូវហាមឃាត់មិនអោយចាកចេញពីម៉ាឡេស៊ីត្រូវបានគេបកស្រាយភាពផងដែរឲ្យត្រឡប់ទៅកូរ៉េខាងជើងវិញ ទីភ្នាក់ងារព័ត៌មានកូរ៉េខាងជើងការសៀនអាបានបញ្ជាក់ដំណឹងបញ្ជូនស្លាប់ដោយសារតែកាំងបេះដូងគឺមិនស្លាប់ដោយសារអាវុធគីមីអ្វីនោះទេសូមបញ្ជាក់ថានៅក្រៅឃាតកម្មកើតឡើងនៅខែកុម្ភៈម៉ាឡេស៊ីធ្លាប់បានបដិសេធមិនបញ្ជូនភ្លាមសាកសពទៅតាមការទាមទាររបស់កូរ៉េខាងជើងម៉ាឡេស៊ីបានធ្វើកោសលវិច័យហើយនឹងបានបញ្ជាក់អត្តសញ្ញាណរបស់ជនរងគ្រោះថាជាគឹមចុងណាំបងប្រុសម្ដាយទីតីរបស់គឹមចុងអ៊ុនតាមយ
ប្រធានាធិបតីអាមេរិកបានប្រកាសឲ្យដឹងនៅថ្ងៃទី30មីនាថាលោកស្រីមានតួនាទីជាទីប្រឹក្សារបស់ប្រធានាធិបតីដែលការងារនេះនាងសុខចិត្តធ្វើនៅក្នុងនាមជាបុគ្គលិកស្ម័គ្រចិត្តដោយមិនយកប្រាក់បៀវត្សរ៍ឡើយគូបញ្ជាក់ថាលោកឈឺតគ្រីស្ណឺ ស្វាមីរបស់លោកស្រីក៏មានមុខតំណែងជាទីប្រឹក្សារបស់ឪពុកក្មេកខ្លួនដែរហើយដែលលោកម្នាក់នេះហើយបានប្រកាសដែរថាធ្វើនៅក្នុងនាមជាបុគ្គលិកស្ម័គ្រចិត្តដោយមិនយកប្រាក់ខែ ចាប់ពីថ្ងៃទី30ខែមិនិលមិនសិលមិញនៅឯទីក្រុងហ្វ្លូរ៉ង់ប្រទេសអ៊ីតាលីមានការរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងវប្បធម៌នៃប្រទេសអ្នកមានជាងគេទាំង 7ដើម្បីរិះរិមសុខាយការពារនិងសង្គ្រោះសម្បត្តិបេតិកភណ្ឌពិភពលោកដែលបាននឹងកំពុងតែទទួលរងគ្រោះដោយសារតែសង្គ្រាមឬក៏ដោយសារតែគ្រោះធម្មជាតិអ៊ីតាលីដែលមានបទពិសោធន៍និងភាពស្វាហាត់ជាងគេនៅក្នុងការងារនេះបានសំណូមពរឲ្យបង កើតកងកម្លាំងមុខខៀវពិសេសនៅក្នុងក្របខណ្ឌរបស់អង្គការ UNESCO ទីក្រុងហ្វ្លូរ៉ង់ទីក្រុងបូរ៉ាន់ដល់ល្បីរបស់អ៊ីតាលីបានទទួលធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំដែលមានរយៈពេល 2 ថ្ងៃនេះដោយសារតែអ៊ីតាលីជាអតីតអាណាចក្ររ៉ូម៉ាំងទើបដែនដីអ៊ីតាលីទាំងមូលសម្បូរទៅដោយសម្បត្តិបេតិកភណ្ឌដែលការនេះបានញ៉ាំងឲ្យអ៊ីតាលីមានបទពិសោធន៍និងសមត្ថភាពខ្ពស់ក្នុងការអភិរក្សការពារលោករដ្ឋមន្ត្រីក្រសួងវប្បធម៌អ៊ីតាលីបានថ្លែងថាលោកចង់ប្រើប្រាស់ស
ឥតាលីចង់ពង្រីកការងារនេះជាមួយនឹងប្រទេសផ្សេងដោយឥតាលីធ្វើជាអ្នកបណ្ដុះបណ្ដាលពីរបៀបធ្វើបេសកកម្មសង្គ្រោះនិងការពារឲ្យទាន់ពេលវេលាគូកត់សម្គាល់ថាមួយរយៈពេលចុងក្រោយនេះមតិសាធារណៈមានការចាប់អារម្មណ៍ខ្លាំងទៅលើការបំផ្លិចបំផ្លាញសម្បត្តិបេតិកភណ្ឌពិភពលោកតួយ៉ាងដូចជាតំបន់ទីក្រុងបុរាណប៉ាល់មៀននៅស៊ីរីដែលបានស្ថិតនៅក្នុងដៃរបស់ក្រុមជីហាតអង្ការអ៊ីស្លាមហើយតំបន់នេះត្រូវបានរងការខ
អង្គការយូនីស្កូក៏ដូចជាអ៊ីតាលីមានបំណងជំរុញឲ្យកិច្ចប្រជុំក្រសួងវប្បធម៌នៃប្រទេសអ្នកមានទាំង 7នាពេលនេះរួមគ្នាកំណត់គោលនយោបាយរួមក្នុងក្របខ័ណ្ឌអន្តរជាតិដើម្បីលើកជាគម្រោងការពារស្រោចស្រង់សមត្ថភាពប្រទេសកម្ពុជាដែលបាននិងកំពុងប្រឈមមុខនឹងការបាត់បង់ ពិភពលោកកំពុងតែបូមប្រើប្រាស់ទឹកក្រោមដីនៅក្នុងល្បឿនមួយគួរឲ្យព្រួយបារម្ភតាមការសិក្សាមួយដែលចុះផ្សាយនៅក្នុងទស្សនាវដ្តីNature នេះថ្ងៃប្រហ័សឲ្យដឹងថាការបូមប្រើប្រាស់ប្រភពទឹកក្រោមដីមានកាន់តែច្រើនសម្រាប់ផលិតចំណីអាហារនៅក្នុងពិភពលោកការប្រើប្រាស់ច្រើនហួសហេតុប្រភពទឹកក្រោមដីនឹងអាចធ្វើឲ្យមនុស្សប្រឈមនឹងការខ្វះទឹកសម្រាប់បរិភោគនិងសម្រាប់វិស័យកសិកម្ម ដែលផលិតចំណីអាហារសម្រាប់ក្រពះមនុស្សក្នុងពិភពលោកគេត្រូវការទឹកដើម្បីធ្វើកសិកម្មដើម្បីផលិតចំណីអាហារក៏ប៉ុន្តែអ្នកស្រាវជ្រាវបង្ហាញថាការប្រើប្រាស់ប្រភពទឹកក្រោមដីច្រើនពេកសម្រាប់កសិកម្មនឹងធ្វើឲ្យគេប្រឈមនឹងការខ្វះទឹក Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk ning Kampong Cham 94.5 MHz. លោកនាយនិងជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកដំណាស្ដាប់ដំបូងគឺជាទីប្រតិការកម្ពុជាប្រចាំថ្ងៃសនេសាសូមលើកឡើងអំពីគណៈបកផ្ញើលក្ខន្តិកៈថ្មីទៅកាន់ក្រសួងមហាផ្ទៃដើម្បីបញ្ចប់រឿងបន្តមកគឺជានីតិទេសនាប្រតិការកម្ពុជាញឹមសុផលលើកឡើងអំពីកុមារខ្មែរក្រីក្រអាចប្រឈមនឹងបញ្ហាសុខុមាលភាពប្រសិនបើគន្ធៈបុប្ផាបាត់បង់និរន្តរភាព ក្រៅមកគឺជានីតិប្រតិការពិភពលោកកៅឆាយាលើកឡើងអំពីរុស្ស៊ីបង្កើតឥទ្ធិពលខ្លួនតាមរយៈអាវុធដែលខ្លួនលក់ទៅហើយនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះរៀបចំចំណែកអេងគីមហុងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិបទយកការរបស់អឹមរចនាថ្ងៃនេះរចនាបានលើកយកប្រធានបទដែលស្ដីអំពីអ្នកចម្រៀងចង់ឲ្យការតែងនិពន្ធចម្រៀងមានក្បួនខ្នាតត្រឹមត្រូវ ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃតំណាងគណៈបក្សសង្គ្រោះជាតិចំនួន 5 រូបនិងមន្ត្រីជំនាញក្រសួងមហាផ្ទៃទើបតែបានជួបគ្នាផ្ទាល់នៅថ្ងៃទី 29 មិនិនាដើម្បីជជែកគ្នាសម្រាប់សម្រួលបន្ទាប់ពីក្រសួងមហាផ្ទៃបានអះអាងថាការជ្រើសរើសក្បាលម៉ាស៊ីនរបស់គណៈបកកាលពីថ្ងៃទី 2 មិនិនាគឺជាសមាជដែលផ្ទុយពីលក្ខន្តិកៈគណៈបក ប៉ុន្តែសង្គ្រាមបកការរវាងក្រសួងមហាផ្ទៃនិងបកប្រឆាំងជុំវិញក្បាលម៉ាស៊ីនបកថ្មីបានបិទបញ្ចប់ក៏ព្រោះតែគណៈបកប្រឆាំងបានផ្ញើលក្ខន្តិកៈគណៈបកថ្មីទៅកាន់ក្រសួងមហាផ្ទៃដើម្បីឲ្យទទួលស្គាល់ហើយគណៈបកនឹងជ្រើសរើសក្បាលម៉ាស៊ីនថ្មីតាមរយៈគណៈកម្មាធិការនាយកគណៈបកដើម្បីបង្គ្រប់កិច្ច ទន្ទឹមនឹងនេះអ្នកវិភាគយល់ឃើញថាគណៈបក្សសង្គ្រោះជាតិហាក់ដូចជាភ្លេចភ្លាំងនិងមើលមិនឃើញពីជំរឿននៃច្បាប់តទៅនេះយើងស្ដាប់សេចក្តីរាយការណ៍ដែលរៀបចំឡើងដោយសុនមេសាសំណុំរឿងគណៈបក្សសង្គ្រោះជាតិនិងក្រសួងមហាផ្ទៃប្រហែលជាបិទបញ្ចប់ហើយបន្ទាប់ពីគណៈបក្សប្រឆាំងធំជាងគេមួយនេះបានផ្ញើលក្ខន្តិកៈរបស់ខ្លួនថ្មីដែលទើបធ្វើវិសោធនកម្មទៅឲ្យក្រសួងមហាផ្ទៃដើម្បីផ្ដល់សុពលភាព លោកអេងចាយៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិក្រសួងមហាផ្ទៃលោកបានធ្វើដំណើរការសម្មាយរបស់យើងនេះប្រកាសថាដល់ត្រឹមត្រូវហើយការធ្វើវិសោធនកម្មទៅលើប្រការ 45 និងតែសម្ពើនៃលក្ខណ្ឌៈក៏មិនចូលទៅទីអញ្ចឹងគណៈបក្សនឹងជួនលក្ខណ្ឌៈដែលសម្មាយវិសាមញ្ញបានធ្វើវិសោធនកម្មទៅលើប្រការ 45 និងតែសម្ពើទៅជួនក្រសួងមហាផ្ទៃជានិមិត្តជួនតែថ្ងៃនេះឯងណាជួនទៅឲ្យក្រសួងមហាផ្ទៃយើងអត់និយាយពីរឿងក្បាលម៉ាស៊ីននេះយើងនិយាយតែពីរឿងវិសោធនកម្មប៉ុណ្ណឹងទេហើយតកតងជាមួយនឹងនីតិវិធីបែបបទណានឹងគឺរំចាំមើលក្រសួងមហាផ្ទៃ
ដែលលោកពិនិត្យទៅលើវិសាស្ត្រកម្មលក្ខណ្ឌិកៈរបស់យើងទៅលក្ខណ្ឌិកៈដែលយើងមកគឺដែលសមាជិកសមាជិកសហគមន៍ណាអញ្ចឹងកាលណាទីស៊ូម៉ាផ្ទៃលោកពិនិត្យទៅលើវិសាស្ត្រកម្មនឹងហើយអានោះបានជឿទៅរៀបរយក្បាលម៉ាស៊ីននឹងឲ្យស្របជាមួយនឹង ไว้แต่ลักษณะสถานการณ์ลูกเองจะยังบรรทออัดเทสตามลักษณะคือความสิ้นนั้นมันจะบัดจีนได้สมาธิตั้งโจตั้งลักษณะจะตั้งลักษณะไม่นึกว่าคนลักษณะไม่นึกที่ยึดปักโจระเบยเอายืมเงินประเทศกระดาษมารูปโดยมันทำบัดจะเอาสมาธิตั้งดีว่าระเบยปักโจระนั้นวิเอาเต็มที่ประเทศในที่นั้นแต่ที่ประเทศในการนะว่าลักษณะ ដែលយើងលក្ខណ្ឌិកៈដែលយើងធ្វើសម្រាប់កម្មនឹងហើយនោះប្រធានគណៈបកគឺយើងត្រូវតែប្រើទៅតាមលក្ខណ្ឌិកៈដែលតាមបកការដែលយើងបានអនុម័តវិសាស្ត្រកម្មនឹងដែរគូមិនចេះថាបញ្ហាលក្ខណ្ឌិកៈរបស់គណៈបកសង្គ្រោះជាតិបានคล้ายទៅជាសង្គ្រាមបកការយ៉ាងស្មុគស្មាញរវាងក្រសួងអភិបាលនិងគណៈបកសង្គ្រោះជាតិរឿងនេះគឺបានកើតចេញក្រោយការធ្វើសម្អាតរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មីនា ដោយគណៈបកបានកែប្រែលក្ខន្តិកៈថ្មីហើយមិនបានបញ្ជូនទៅឲ្យក្រសួងអភិបាលជាមុនសិនដើម្បីឲ្យផ្ដល់ការទទួលស្គាល់នោះទេប៉ុន្តែគណៈបកសង្គ្រោះជាតិបែរជាបានជ្រើសរើសក្បាលម៉ាស៊ីនទាំងលក្ខន្តិកៈចាស់នៅមានសុពលភាពអ្នកនាំពាក្យក្រសួងអភិបាលលោកខៀវសុភ័ក្រ คือเรื่องอนุเคราะห์บ้านเด้ไปหน้าบ้านไม่คือเรื่องบ้านกันมาเนี่ยไอ้ที่ก็จะคือโตในทางการบ้านไอ้มาตรวจสอบตกต้นโตที่โปรลิฟิกันบ้านอนุวัฒน์โปรลิฟิกันการกันไปนั่นแหละบ้านไอ้ที่เรื่องยอดเยี่ยมคือสมัยตามการการนี้เลยนั่นยืนมาไอ้แต่เราก็คือให้ทำให้เรียนมันเมื่อวัน ปัตตานีต้องยืนยันแล้วก็ถึงขวานความต้องได้ยืนมือจะตรวจสถานการณ์ได้ก็ต้องตอบตกนะครับลูกเองใช่เองยืนอัดทุกทีปันแต่ได้ทราบยืนกระยุทธ์ออกโอนสมัยโพสมัยเวรเยียรุสตับเซอร์วิสมัยคิดทับมัดคุ้มพัดระบอบกันหรือเปล่า เขาได้เขียนการกิจจูนเกตเตอร์ที่มีหนังสือมีหนังสือกรรมการจุ่มมีกรมประชาชีพมีหนังสือกันออกจังเกี่ยวกับตอบเกี่ยวกับตอบไปเลยทับฟันกับตีจิตออกเฮยจัง การกิจจตุกในนองและคันกะมาปะผู้ฟังใจปั้มปีอำนาจมีสมาธินะว่าอำนาจมีสมาธินึงรบกับตอบกันอ่ะยังการในขนงการในคุณคนนึงยืนกระทาเอาสมาธิเอาโอสัตว์ดีปัญญาคาถาหมอบีจีนยีเปียดีเขาให้โปเรื่องนึงวีอัตโตที่บีจีนเฟื่อมุ่น หรือสัญญาบุญยืมเฟื่อมุ่นวิสาสนกรรมในขณะกะอนุปันติเข้าปัญญาการยืนอนุมัติเรื่องวิสาสนกรรมหายไปค่ะและขณะกะนั้นจะทรมีในเจ้าหน้าดำเนินการเก่านาการเก่าดอกการเฟื่อวิสาสนกรรมนั้นจำเป็นอย่างอ้อนั้นเรียกอะไรนะในไงอาแกนอยู่กับท่านในอาแกนอยู่ระบบกระทรวงมหาดไทย ลูกพระสมเอื่นผู้ให้ในปัตตะไก่ตั้งกระทรวงมหาดไทยตัวสกอตเลยเหลืองไม่ชอบเหลืองเลยเป็นปัญหาเอาแต่เธอตามเอาไว้ในกระทรวงมหาดไทยค่ะเอาปัตตะไก่ท่าสมัยเธอเธอปฏิเทียนอนุปฏิเทียนต้องไปเข้าใช่ไหมไปเข้าในปากกาท่านเปิดเตรียมตีปีมาตัดไก่นั่งไอ้เถิดไอ้ตัวเปรี้ยวเราไว้ชอบแต่ไม่ชอบเหลืองไอ้อ้อยจนเต็มหนึ่งนี้ได้ลูกสุดทุกเนี่ยวิพีนอยู่ใบในกัมพูชีบันลึกหลังท้ากระนั้นปะประช้างหักดูชีช่อเลยเว้นใครจะบับ
ប្រធានវេទិកាអនាគតនឹងជានិយាយវិភាគតាមដានសង្គមនយោបាយកម្ពុជាបានអះអាងថា
เรื่องสมุกสมานสไลปีและการเดกการระบบการนำปะสังกูจิตคือบ้านบรรจับให้เนเปิลนี่ที่มวยและการเดกเมื่อมีสูงเนเปิลนั้นจะใช้และการเดกตัวสมัยอย่างนั้นสมัยอันมัดสมัยใส่เธอตัวสปอร์ไลท์สมุกสมคันตาตาสปอร์เลื่อนเรื่องมือกับชับอันนั้นต้องนั้นรัฐบาลคนได้เรื่องนี้คือเรื่องมือกับสังคันดิฉันจะตัวใส่ตัวสูงรัฐบาลไอ้เรื่องเดมันเป็นไอ้เก็บปัญหาไอ้ทำตรงแต่ไอ้เพื่อไอ้เมียนกาเรียงเสียไอ้จิตตัวใส่รัฐบาลเมื่อจะเป็นมันไอ้จูบานได้ให้ไอ้
ចាប់រឿងធម្មតាមានអីដែលរៀបរៀងពុកប៉ាទៀតទេសូមបញ្ជាក់ថាលក្ខន្តិកៈថ្មីរបស់គណៈបកសង្គ្រោះជាតិគឺគណៈបកអាចមានប្រធានគណៈបកមួយនិងអនុប្រធានចំនួន 3 រូបខណៈដែលលក្ខន្តិកៈចាស់របស់គណៈបកគឺមិនអនុញ្ញាតឲ្យមានអនុប្រធានចំនួន 3 រូបនោះទេលោកអេងចាអៀងគាត់ថាអ្វីដែលសំខាន់នឹងធ្វើថ្ងៃនឹងនឹងធ្វើយើងក៏ទៅសម័យរបស់គណៈកម្មទៅហើយដល់ព្រឹត្តិការណ៍នឹងវាលោកខ្លាយជាប្រធានដែលស្វែងព័ត៌ដែ
บ้านได้เนี่ยเพิ่นสิปฏิสาวิจจับจ้าออกจ้านี่สมาธิสมรัฐอย่ามาจะมากระปะน้ำมือกับผมอบรมตำนางมาปีตุจังไห้ตั้งตุจังประเทศนะนางไปจุ่มจุ่มเคลียร์เปลี่ยนเมตรไปจุ่มแต่ตัวอ่อนคณะกรรมการในจุ่มเคลียร์มารอยเนี่ยเยี่ยงเจ้คือเวียมาปอนเนี่ยเวียตำนางมาปีตามมาตาฤทธิ์ไห้ตาตาตรอกคันตุจังประเทศนึงยังบางยืดอบโอซัตโตอบโอซัตโต ความสิ้นสังนอมยืนนึงในไงจะมาหนึ่งแต่รองใจยังวันกระทรวงนั้นเกี่ยวกับการนั่งยังวันยืนนึงแค่คนที่ทำนั่งใจเหมือนไอ้ที่ดูชาวบ้านเกี่ยวกับไอ้ที่อัดเงินไอ้แต่เกี่ยวกับเจ้าของที่ลูกบรรทออ่ะกระดาษปั้นอยู่ไว้ที่ทับบันไอ้ที่ชวนเหมือนเวียนที่ทับบันตบบารอดีไอ้กระทรวงมาสิที่เนี่ยมือปีเลือดบอกกระดาษปั้นอยู่ไว้ ไอ้เบอร์การนากระดาษปั้นนโยบายคือมันเป็นเล่นส่วนใหญ่จะมีนตัวหนึ่งที่เป็นออลปราบปราบแบบไปเอาแต่ใครจะใจจอนะเมนกระดิ่งใจทั้งเขาปักเขาและคณะกรรมการที่ดีนี้คือตัวมาตีตัวออกคือเหมือนกระดาษปั้นช่างมาลองให้คณะกรรมการที่ทำตีบอลมุ้ยตีบอลมุ้ยเด็กนักป่าทำตีคือสมาร์ทสมัยมีสถานการณ์และคณะกรรมระบบรุ่นเดิมคือคำสาในสถานการณ์นั้นตัวมาตีแบบนี้มือถือถ้าไปเจอคอยเจอที่นักสมาร์ทตีเมนมาตลอดที่ดิคัตหรือที่ดิคัตปฏิเสธการหนึ่งที่มาตี
ដែលគឺសូមអរគុណទៅដល់ក្រុមការងារលោកដៃនឹងសំខាន់តើគាត់លោកដៃដើម្បីព្យាយាមជួយសម្របសម្រួលរួមលោកដៃក្នុងការធ្វើមានបញ្ហាប៉ុន្តែយើងក្នុងករណីដែលគាត់លោកដៃមកខ្លួននឹងគឺគ្រប់គ្នាទាំងអស់គួរស្វាគមន៍រួមទាំងគណៈបកកណ្ដាលផងគណៈបកម្ចាំងផងខ្ញុំមើលទៅរឿងនៅពេលបច្ចុប្បន្ននេះបើសិនជាធ្វើប៉ុណ្ណឹងបានហើយសូមអរគុណទទួលយកលក្ខណ្ឌកៈហើយគ្រោះមើលទទួលនៅការបោះឆ្នោតនៃគណៈកម្មការនយោបាយខ្ញុំ
ตามอัศวินคงสกัดขโมยเต่ามาเลยตัวสปาร์ลในกระทรวงมหาดไทยคือรอชื่อเสนอกระทรวงมหาดไทยลูกศพตุ้ยสามเสียงชุมชาดูชื่อมันลูกเป๋ถ้าคือลูกสมเนี้ยเนี่ยอัมโยไซเรียงแต่เบอร์เนี้ยโยไซเรียงคือมันจะมีทางการเหมือนกันขณะยืนยันคำพูดสมัยปะยังมันมือเนี่ยขาดจะจัดในยุทธศาสตร์ต่อไปเราเรียนเรียนเรียนปัญหาประชาชนไปกว่าบอกสั้นที่คือลูกได้ในตัวทางเนี่ยจากลูกนี้จากลูกนู้นมาจากลูกนี้เชื่อมันพร้อม อันนั้นเป็นออกเขาใช้คุ้มนุ่งสภาพเนี่ยขันติกะต้องมีใจนี้ถ้าซุ่มหาไปใจตาลุกโจได้อันนั้นบอกสั้นเพียงเหมือนเมียนให้ซุ่มหาไปลุกโจอันนั้นเป็นการของคนตายบอกสั้นปิดสภาพสมก้อนควักแผลที่ทางจังให้เราไปที่ยกมอกคือตาพินิจหรือคลั่งตาเหมือนใจดีการะบอกเนี่ยเพื่อให้ซุ่มซ่านสภาพอยู่ไปเยอะตายสภาพต้องนำฟองดำไปใหญ่ลูกเองใช้เอียง บางยิ่งจะเอาจะสูงหับใจเนื้อคือตัวยกในมีสัตว์กรรมมีตอนกรรมในและขันธ์กะระบายยืมประกาศแต่สัมพันธ์นั้นก็จะเปิดเป็นแบบเรื่อยบางยืมจับนามได้นุ่มบทสมณะการะสูงหับใจจินตนาการลูกหนึ่งกันต่อตะกอนและขันธ์กะระบายยืมมันสัตว์กรรมประกาศ
ไปปีนี้นะเป็นนู่นดำไปวีนู่นอะไรขันติกะในนั้นกิจธรรมเนียนนะในขันติกะจัดในตอนสมัครใจนะกระนั้นเราตัดสมัครใจแต่ก่อนหนึ่งหายอันนั้นบางทีก็บอกว่าเกี่ยวกับการเนี่ยยืนโยกแต่ขันติกะแต่สมัครใจตัวส่วนนั้นยืนโยมาหนึ่งวันแต่กระบี่จอมความชินดังโดนได้จิตใจนุ่งเป็นหน้าปากนั้นเราไม่จะเคยได้บ้าง កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការឈឺចុកចាប់ដោយកន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូនពិសេសស្ថានអន្តរជាតិអាមេរិកអេអាយអៃបានបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតជួយជំរុញវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ពីនេះតទៅ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគណិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS លោកវិជ្ជបណ្ឌិតបេអាត់រីឆ្នើសថាបនិកមន្ទីរពេទ្យគន្ធៈបុប្ផាគឺជាអ្នកមានគុណលើកុមារខ្មែរដោយមិនដឹងរកអ្វីមកប្រៀបផ្ទឹមបានក្នុងវ័យ70ឆ្នាំពេលនេះលោកវិជ្ជបណ្ឌិតបានធ្លាក់ខ្លួនឈឺជាទម្ងន់និងសុំលាលែងពីការងារទោះយ៉ាងណាគេនៅរំពឹងទៅលើអ្នកបន្តវេនរបស់លោករីឆ្នើដែលជាអនុប្រធានមន្ទីរពេទ្យគន្ធៈបុប្ផារីឯស្ថានភាពទៅថ្ងៃក្រោយថានឹងមានអ្វីកើតឡើងនៅមានភាពស្រពិចស្រពិលនៅឡើយ ក៏ប៉ុន្តែបន្ទុកដ៏ធ្ងន់ធ្ងរនេះនឹងអាចធ្លាក់ទៅលើវិស័យសុខាភិបាលខ្មែរប្រសិនបើមានហានិភ័យណាមួយទាក់ទងទៅនឹងនិរន្តរភាពរបស់មន្ទីរពេទ្យសប្បុរសនេះតទៅនេះយើងស្ដាប់ញឹមសុផលអស់រយៈពេល20បួនឆ្នាំលោកវិជ្ជបណ្ឌិតបេអារីឆ្នើដែលជាជនជាតិស្វីសបានចំណាយជីវិតចុងក្រោយរបស់លោកសម្រាប់ប្រទេសកម្ពុជាដោយមិនបានគិតគូរជាចម្បងអំពីខ្លួនឯងនិងក្រុមគ្រួសាររបស់សញ្ជាតិស្វីសរូបនេះប
ប្រមួយភាគរយបានមកពីការខិតខំច្នៃប្រឌិតក្នុងការរៃអង្គាសរបស់លោកវិជ្ជបណ្ឌិតវេរិជណឺពីសប្រសជនដែលរស់នៅក្នុងប្រទេសស្វីសនិងជនជាតិស្វីស 8.9% បានមកពីវិភាគទានរបស់រដ្ឋាភិបាលស្វីសនិង 4.7% គឺជាថវិកាចូលរួមវិភាគទានរបស់រដ្ឋាភិបាលកម្ពុជា ក្នុងការពិនិត្យនិងព្យាបាលជំងឺកុមារជាមធ្យមមន្ទីរពេទ្យគុណធៈបុប្ផាទាំង5ចំណាយថវិកាចំនួន12ម៉ឺនដុល្លារក្នុងមួយថ្ងៃជាទូទៅកុមារខ្មែរដែលមានជំងឺធ្ងន់ធ្ងន់ប្រមាណជាង15លានអ្នកបានទទួលសេវាពិនិត្យពិគ្រោះជំងឺនិងព្យាបាលដោយឥតគិតថ្លៃពីមន្ទីរពេទ្យគុណធៈបុប្ផាប្រកបដោយគុណភាពខ្ពស់ ស្ទើរតែទាំងអស់នៃកុមារខ្មែរដែលទៅទទួលសេវានិងមិនមានភ័ព្វសំណាងទេប្រសិនបើគ្មានមន្ទីរពេទ្យដ៏សពរោះមួយនេះទាំងអស់នេះគឺបានមកដោយសារការលះបង់ដ៏ខ្ពស់បំផុតរបស់លោកវិជ្ជបណ្ឌិតវេអារិជ្នើពលិកម្មដ៏ធំធេងនេះត្រូវបានចោទជាសំណួរគ្រប់គ្នាពីអ្នកបន្តវេននិងអនាគតមន្ទីរពេទ្យគុណធៈបុប្ផាខណៈដែលលោកវិជ្ជបណ្ឌិតកំពុងតែមានជំងឺធ្ងន់ខ្លួនឯងនិងប្រកាសលាលែងពីការងារគ្រប់គ្រងមន្ទីរពេទ្យ បាទតាមការពិនិត្យមើលដំណើរការរបស់មន្ទីរពេទ្យគុណធៈបុប្ផាទីណាមកឃើញថាគឺជារឿងដោយឡែកពីរដ្ឋាភិបាលដែលមន្ទីរពេទ្យនេះត្រូវមានការគិតគូរខ្លួនឯងចំពោះការងារបន្តវេនប្រធានមន្ទីរពេទ្យដែលមានវ័យកាន់តែជរាទៅហើយនោះក៏ប៉ុន្តែរឿងនេះចង់មិនចង់គឺពិតជាជាប់ទាក់ទងទៅនឹងរដ្ឋាភិបាលកម្ពុជាផងដែរដោយសារតែមន្ទីរពេទ្យគុណធៈបុប្ផាស្ថិតនៅក្នុងទឹកដីកម្ពុជាហើយជួយពិនិត្យនិងព្យាបាលកុមារខ្មែរទៅទៀតតាមស
ដែលបានបង្ហើបពីការប្រើប្រាស់ធម្មពលចុងក្រោយនឹងការនឿយហត់របស់លោកដែលកាលនោះលោកមានវ័យ65ឆ្នាំ តាមរយៈនៃការបង្ហាញអាកប្បកិរិយាគួរឲ្យអាណិតបែបនេះរដ្ឋាភិបាលកម្ពុជាស្ថាប័នសាធារណៈវិស័យឯកជនសប្បុរសជននិងពលរដ្ឋខ្មែរទូទៅបានបំផុសចលនាម្ដងហើយពីការរួមគ្នាជួយទ្រទ្រង់ហេរញ្ញវត្ថុដល់មន្ទីរពេទ្យគន្ធបុប្ផាទៅតាមលទ្ធភាពសកម្មភាពនេះគឺជាការធ្វើតេស្តមួយក៏ថាបាន
ក៏ប៉ុន្តែចលនានេះហាក់ដូចជារពេរពោះហើយបើពិនិត្យមើលឲ្យបានជាក់លាក់ទឹកចិត្តដែលជួយដោយពលរដ្ឋខ្មែរខ្លួនឯងនឹងមិនអាចឆ្លើយតបទៅនឹងការចំណាយតាមស្តង់ដារដែលមន្ទីរពេទ្យគន្ធៈបុប្ផាកំពុងប្រតិបត្តិការឡើយ ដោយឡែកទន្ទឹមគ្នានឹងវត្តមានរបស់មន្ទីរពេទ្យគន្ធៈបុប្ផារយៈពេល24ឆ្នាំមកនេះរដ្ឋាភិបាលក៏មានមន្ទីរពេទ្យរដ្ឋរបស់ខ្លួនផងដែរជាទូទៅមន្ទីរពេទ្យរដ្ឋមានលក្ខណៈជាហិរញ្ញវត្ថុស្វយ័តជាពិសេសនៅភ្នំពេញគឺការគ្រប់គ្រងបែបរដ្ឋតែការចាយវិលលុយបែបឯកជនមានន័យថាជាសេវាត្រូវតែបង់លុយក្នុងកម្រិតណាមួយតែក្នុងនោះមានការបែងចែកអត្តសញ្ញាណជាជនក្រីក្រផងដែរ ប្រសិនបើនិរន្តរភាពរបស់មន្ទីរពេទ្យគន្ធៈបុប្ផានៅថ្ងៃក្រោយមិនមានប្រសិទ្ធភាពដោយសម័យកាលលោកវិជ្ជបណ្ឌិតវេអាឌីឈ្នើគ្រប់គ្រងគេរំពឹងថានឹងចូលទៅក្នុងផ្លូវដែលមិនអាចជៀសវាងបានគឺការគ្រប់គ្រងដោយរដ្ឋចំណុចនេះប្រសិនបើរដ្ឋាភិបាលខ្មែរជ្រើសរើសយករបៀបគ្រប់គ្រងដូចជាមន្ទីរពេទ្យរដ្ឋនោះវានឹងបញ្ច្រាស់ពីយន្តការដែលមន្ទីរពេទ្យគន្ធៈបុប្ផាកំពុងធ្វើសព្វថ្ងៃ ជាផលវិបាកគឺប្រជាពលរដ្ឋខ្មែរក្រីក្រដែលធ្លាប់តែនាំកូនទៅទទួលសេវាបែបមន្ទីរពេទ្យគន្ធៈបុប្ផាអាចនឹងប៉ះពាល់ដល់ផ្លូវអារម្មណ៍ហើយកុមារជាច្រើនអាចប្រឈមនឹងការរកសេវាព្យាបាលដោយឥតគិតថ្លៃប្រកបដោយប្រសិទ្ធភាពដូចមុនលែងបាន ចុងក្រោយបន្ទុកនេះត្រូវធ្លាក់ទាំងស្រុងទៅលើរដ្ឋាភិបាលដែលចង់មិនចង់អាចធ្វើឲ្យសេវាសុខាភិបាលដើរថយក្រោយដោយសារតែអត្រាគ្រោះថ្នាក់ដោយសារជំងឺរបស់កុមារស្ថិតនៅក្នុងស្ថានភាពមួយព្រួយបារម្ភដូច្នេះអ្វីដែលជាការចង់បាននិងសង្គ្រោះបឋមគឺអាស្រ័យទៅលើសមត្ថភាពរបស់អ្នកបន្តវេនលោកវិជ្ជបណ្ឌិតវារិជ្ជនាគណៈដែលរដ្ឋាភិបាលស្វីសបានអះអាងពីការជួយដល់មន្ទីរពេទ្យគន្ធៈបុប្ផាជាបន្ត ទោះយ៉ាងណារដ្ឋាភិបាលកម្ពុជាក៏ត្រូវត្រៀមខ្លួនជាស្រេចដែរក្នុងការរងចាំទទួលនៅអំរែកដ៏ធ្ងន់ធ្ងរនេះទស្សនៈព្រឹត្តិការណ៍ពិភពលោក ពីចុងសប្តាហ៍កន្លងទៅវិទ្យាស្ថានភូមិមិនអង់គ្លេសខាងទំនាក់ទំនងអន្តរជាតិក្រោមឈ្មោះថា Chatham House ក្នុងរបាយការណ៍របស់ខ្លួនបានធ្វើការវិភាគយ៉ាងល្អិតល្អន់អំពីការជួញដូរអាវុធដែលប្រទេសរុស្ស៊ីព្រមទាំងអំពីគុណប្រយោជន៍ដែលក្រុមមូស្គូទទួលបានពីការលក់អាវុធនិងបញ្ហាដែលរុស្ស៊ីអាចប៉ះទង្គិចនៅលើផ្លូវនេះតទៅនេះយើងស្ដាប់កែវឆាយា ប្រទេសរុស្ស៊ីនៅតែមានកន្លែងខ្លួនក្នុងតារាងនៃប្រទេសនាំមកពីក្នុងលោកខាងលក់អាវុធហើយសាកសមនឹងទទួលក្នុងវិស័យនេះលំដាប់ជាមហាអំណាចថ្នាក់លើរុស្ស៊ីជាប្រទេសមានកន្លែងកំពូលខាងលក់សិភាពុធនិងគ្រឿងបច្ចេកទេសសឹកយ៉ាងហោចណាស់ទៅកាន់ភូមិភាគអាស៊ីដើមបូព៌ាអាហ្វ្រិកខាងជើងអាហ្វ្រិកកណ្ដាលអាមេរិកឡាទីន ចំនួននេះពំនាំដល់ក្រុមមូស្គូជាភាកលៀបផ្នែកនយោបាយពីព្រោះការបញ្ជូនទៅនៅសភាវុឌ្ឍសម្បូរបែបហត់លទ្ធភាពឲ្យរុស្ស៊ីជាឥទ្ធិពលនយោបាយសេដ្ឋកិច្ចនិងយោធាទៅលើតំបន់ទាំងនោះតែឥទ្ធិពលនយោបាយរបាយការណ៍ឆាត់ថមហោសក៏សម្គាល់ថាចំនួនអាវុធជាឧបករណ៍នយោបាយក្រៅប្រទេសដ៏ខ្លាំងក្លាដែលរុស្ស៊ីនឹងប្រើក្នុងអនាគតក៏ដូចជាកំពុងប្រើសព្វថ្ងៃគូនិយាយថាជាទូទៅប្រទេសដែលលក់អាវុធរ៉ូម៉
ដែលលើកយកមុននិយាយគឺទស្សនវិជ្ជាខ្លះខាងនយោបាយក្រៅប្រទេសនិងខាងយោធានៃពាណិជ្ជកម្មអាវុធក្នុងចំណោមទស្សនវិជ្ជានេះមានជាអាចគឺការធានានូវវត្តមានយោធាបែបយ៉ាងមូលដ្ឋានយោធាក្នុងប្រទេសដែលទិញអាវុធជួយដល់ប្រទេសសម្ព័ន្ធមិត្តក្នុងការប្រឈមទល់នឹងការគំរាមពីខាងប្រទេសទី3ធ្វើអន្តរាគមន៍យោធាត្រង់ត្រង់ទៅក្នុងជម្លោះឬទៅក្នុងស្ថានភាពតានតឹងមិនតែប៉ុណ្ណោះតាមយោបល់លោកក្រៅស៍ការជួយអាវុធ អាចជួយឲ្យសម្រេចគោលដៅនយោបាយកម្រិតតំបន់និងកម្រិតពិភពលោកគឺធានានឹងការគ្រប់គ្រងនយោបាយដល់កម្លាំងជាក់លាក់ក្នុងប្រទេសដែលទិញអាវុធរៀបរយតុល្យភាពកម្លាំងនៅតំបន់ធានានៅលទ្ធភាពសម្រាប់ទទួលធនធានយុទ្ធសាស្ត្រនៅទីនោះនៅទីបំផុតការខំប្រឹងប្រែងពង្រឹងទីតាំងរបស់ក្រុមផ្ទាល់នៅលើទីផ្សារជាតិនិងទីផ្សារតំបន់អាចបន្សល់ឥទ្ធិពលឈ្មួញអាវុធអន្តរជាតិធំធំផ្សេងទៀតនៅលើទីផ្សារទាំងនេះ គឺក្នុងផ្ទៃនេះឯងដែលអាណានិគមជោគជ័យរបស់រុស្ស៊ីក្នុងឋានៈជាប្រទេសលក់អាវុធទៅក្រៅអាចដកជាប់ដោយនៃយុទ្ធសាស្ត្រមិនពិតរបាយការណ៍សង្កត់ធ្ងន់ថាបើរុស្ស៊ីអាចវាតឥទ្ធិពលខ្លួនទៅក្រៅពីបរិវេណ
ในตีปซาประเพณีได้แต่งติ้งอาวุธรัสเซียนุประจำมาลุกพวกใบรุ่งจำเต๋อการเลิกเตียงอธิปุลนโยบายระบบกรงมอสโกในตามตะมอนแต่งนี้มหาอำนาจคณะเลือกทางอาวุธปุ่นเนี่ยจงนี้ในวิจิตรสถานภูมิมันอังกฤษชัดทำเฮาส์สันนิษฐานถ้ารัสเซียขนองอนาคตหนึ่งในเดือนสามตุลาได้ตัวนิตินอมุกในเลือกตีปซาอาวุธปิพกลุก โดยสำอางหรือมูลเหตุโดยต่อเติมตีมุ้ยอุตสาหกรรมโยธีรัสเซียบานตัวในการเลือกตัดเจ็ดอย่างขลังสำหรับการอภิวัตโดยสหกรรมวิธีระบบรัฐข้างมังเปียสปีปุ่นทำไมต่อกองทัพปฏิกรรมวิธีเลือกดมบุ่งกรุงตุกปิดน้ำปีปอนปรำปีต่อปีปอนดับพรำตรัสมานมังเป็นมันใช้บานจูเกตีปนแต่กรรมวิธีบรรทบมกปิดน้ำปีปอนรำมวยต่อปีปอนมาเผยกบพุ่งสมาธิปิงตุ่มหึงโดยคณะทมจึงมุ่งไง จีรัตพลในการติงไดรอดอุตสาหกรรมโยธีตรัสบานแก้เอาตุ่มนึบหอยปลาจะบ่อนรัสเซียมีสมรรถภาพผลิตอาวุธตุ่มนึบจีจารันประเภทอุติโฮประปวนกาปีไดนักะนึ่งประปวนประชังมิสิลตีปีอาวุธรัสเซียขนงธนาจีตุ่มหนึ่งตะลุยกินในยุ่มติงกรอบีคืนปลอดสติพิบีในซีรีตามมาเตปูในไอกติขนงลำนาวประปรตือในยุทธนาการในซีรี รัสเซียมันสร้างระบบอาวุธครูนจิจารันทนตอนแต่เกมันอ้ายนี่ยี่อมปีกาสร้างระบบวิบานครุบชุนช่วยตีแต่บัดยุทธนาการขนงจุ่มดูในซีรีบางประเทศจวบแต่ตอนแรกคณะประชังพิเรนยมปนอกรัสเซียในใต้บรรโตเตียตีนมวยหนาแต่มันอ้ายติงอาวุธบานซับครุบปีประจำมลุกโมปีมูลเฮตในยุบายโมดแบบนี้คือประเทศแต่ติงอาวุธอย่างชราอันปีรัสเซียแบบอย่างฉันอิหร่องนั่งซีรี พร้อมจมูกในฮิโรบายกาในวิจิตรสถานภูมิมันอังกฤษจงอ้อยคืนถ้ามอสโกคัดคอมรีบโดยสหประชาบัติกาอยู่ที่ปัจจัยกติจีมวยบรรดารอดแต่ตั้งทอมนาใบมุกเตโรประจำมลุกแบบอย่างทิวปีเอซิปหนึ่งฟิลิปปินส์รอบหนึ่งตึ้นในจงกรอยเจนดาวิจิตรสถานกรุงสตอกโฮล์มคางสลายจีรปัญหาสันติภาพการตัดสิบปีรัสเซียจวบจมหน้าสันติปี ทางรู้อาวุธตะไคร้ดาวดันด้ามานมาเผยใบกบีปีเพริโรยในทีปซาอาวุธปีพบโลกทัดในปีกรอยสหรัฐอเมริกได้สตูบานสามสิบใบกบีปีเพริโรยแต่ต้องหนึ่งหรือนี้ตู้รอดดูสีบามไซดังถ้าปัจจุบันรัสเซียรู้อาวุธคลุนแต่การหาสปีปฏิคโนโลกสำหรับกรรมวิธีปัวดมีระบบวิจุบรัง RFI ปีมองพรำปีดอนมองพรำใบหนึ่งปีมองดับกันละดอนมองดับมวยไทยรัสเซียปีมองมวยดอนมองปีหนึ่งปีมองบุญกันละดอนมองพรำหนึ่งปีลุกปีมองพรำปีดอนมองพรำใบสำหรับวิจุบรัง RFI ปีพบโลกทัดคงในระบบโลกเนี่ยเทศนาซาโปนามิน อัตบัตรกระแสดับบานบ๊อบปมเจนพไซในทั้งไงสกนี้มีนเอาไว้คละยึดดับเอ็งกิมฮงกระทรวงมหาดไทยในตายมันพร้อมตัวสกอมเมดักน้องทำไมระบบปะประชังนี่คือเจียจุ่มน้องจึงท้องระบบกระแสพนมปิงปอสิกรีปด้านระบบกระแสพนมปิงปอหาโดยเจียนน้องเปี่ยจุ่มน้องเอากระทรวงมหาดไทยดับบานเป็นเจ้าท่ากระทรวงมหาดไทยจะทำไมมันลองเตี้ยบานตัวสกอสักไม้วิสักไม้ระบบคณะปะประชังท่า ทัวร์ล้างสำหรับหนึ่งและคันติกะจ้าระบบปะปนตายในแต่จับตุกกาเจริญเมตดักนองปะทำไมในขนมสมัยนิทาทัวร์ล้างตัวปีและคันติกะปะแต่สำหรับกระแสการบุจิตไม่นั่งและสมัยการบุจีได้มีนั่นเนียกาแต่เรากรอดทับิบาวิ้งมันล้างจุ่มนองเจิ้งขนมในมันลายกระนาปะสังกูจิตฮะกระทรวงมหาดไทยนั่งบรรทออจัดการจุ่มพวกกระนาปะสังกูจิตมามันชายตอบ ในมันชายตอบนี้มาตามกระแสและสมัยกัมพูชีคือบาสันเจกนาปะสังกูจิตมันชายตอบตั้งนาฬิกาจดทั้งไงตีมาเผยปีใครมีเงียชนะปีปอนดับรำปีระบาดโลกโซเคงอปปะนิจรามตรัยกระทรวงมหาดไทยพญาจูนหลงยมสุวรรณประธานคณะกรรมการปฏิบัติคณะปะอัมปีการเฟอร์สมัยวีสมัยเจริญประธานทำไมนั่งอนุประธานทำไมจำนวนใบรูปตัวหนึ่งประกาศสายสัปดาห์ปีในและคันติกะคณะปะสังกูจิตได้ดำเก่าตก ในกระทรวงมหาดไทยนี้มาตามและสมัยกัมพูชีกัมพูชีทำไมกบาลบรรลัยกระนาปะสังกูจิตได้ตามรอยจากการล้างจำนวนจึงระบบขลุ่นปัญไตคลำซาระบักษัตมันเข้าขณีประมาณปีกระแสและสมัยกัมพูชีนุเต
តែសម្រាប់កាសែតខេមបូឌីដេលីនិងខ្មែរថាមការចេញផ្សាយជាភាសាខ្មែរនៅថ្ងៃនេះមិនបានឲ្យតម្លៃទៅលើរឿងនេះជាធំទេដេលីផ្ដោតទៅលើការលើកឡើងរបស់លោកសោមញ្ញស៊ីជំរុញឲ្យគ្រួសារជនរងគ្រោះកុំបោះបង់ការរកយុត្តិធម៌កាសែតបន្តថាលោកសោមញ្ញស៊ីកាលពីម្សិលមិញឆ្លៀតជំរុញឲ្យគ្រួសារជនរងគ្រោះកុំបោះបង់ចោលការតស៊ូទាមទារយុត្តិធម៌អំឡុងពេលរំលឹកខួប 20ឆ្នាំនៃហេតុការណ៍គប់ក្របបែកក្នុងឆ្នាំ 1.5នៃហេតុការណ៍គប់ក្របបែកក្នុងឆ្នាំ1975ខ្មែរថាមក៏លើកឡើងសម្ដីរបស់លោកសោមញ្ញស៊ីបន្តពីក្រោយក្នុងពេញប៉ោះថាជនរងគ្រោះនិងទទួលបានយុត្តិធម៌បន្ទាប់បីជីវៈបានកន្លងផុតទៅអរយៈពេលម្ភៃឆ្នាំក៏ដោយតាមរយៈសេចក្តីផ្ដាំរបស់ខ្លួនកាសែតភ្នំពេញប៉ោះបានរំលឹកប្រាប់អ្នកអានមុនថាម្ភៃឆ្នាំមុនគឺជាការវាយប្រហារដោយក្របបែកដល់បង្ហូរឈាមទៅលើក្រុមបាតុករដែលដឹកនាំដោយលោកសោមញ្ញស៊ីដោយក្នុងនោះម
ដោយសារក្រុមផ្ដន់ទៀតទូលោកសំរងស៊ីដាក់ពន្ធនាគារមួយឆ្នាំ6ខែនិងពីនៃជាប្រាក់1លានរៀលនិងបង់ប្រាក់សងជំងឺចិត្ត1រយរៀលនិងពីនៃជាប្រាក់10លានរៀលក្នុងសំណុំរឿងចារដ្ឋាភិបាលជាអ្នកនៅពីក្រៅគិតកម្មលើលោកកែមលីមនស្ងៀមនោះទេលោកសំសុគង្គមេធាវីការពីក្តីលោកសំរងស៊ីផ្ញើសម្ដីតាមរយៈកាសែតភ្នំពេញប៉ុស្តិ៍ថាសារក្រុមនេះ លោកមិនអាចទទួលយកបានទេដោយសារមិនបានផ្ដល់យុត្តិធម៌ដល់កូនក្តីរបស់លោកហើយលោកនឹងប្តឹងជំទាស់បន្តទៅកាន់ស្លាអ៊ូតូយើងបន្តទៅអានកាសែតកម្ពុជាថ្មីរឿងធំរបស់កាសែតបានលើកសរសើរគណៈបកប្រជាជនកម្ពុជាថាមានកម្មវិធីគណនយោបាយត្រឹមត្រូវធ្វើជាស្នូលដល់អក្នុងការគ្រប់គ្រងដឹកនាំរាជរដ្ឋាភិបាលដែលធ្វើឲ្យប្រជាប្រដ្ឋមានទំនុកចិត្តនិងនៅតែគ្រប់គ្រង ខ្លឹមសារមកកាសែតមិនបានបង្ហាញថាអ្វីទៅជាគុណនយោបាយរបស់គណៈបកប្រជាជនកម្ពុជាឲ្យច្បាស់ទេដោយគ្រាន់តែយោងទៅលើប្រសាសន៍របស់លោកហ៊ុនសែនតែប៉ុណ្ណោះនៅទំព័រមុខដែរចាសសាទក៏បានឲ្យដឹងដែរថាកម្ពុជានាំចេញទំនិញទៅជប៉ុនមានតម្លៃជាង1000លានដុល្លារនៅឆ្នាំ2016ក្រឡាបញ្ជីសាលាដំបងខេត្តបន្ទាយមានជ័យលោកហងសាមឿនត្រូវបាន ACU បញ្ជូនមកឃុំឃ្លួនបណ្ដាអាសន្ននៅពន្ធនាគារខេត្តបន្ទាយមានជ័យ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr នាងជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នាព្រឹកនេះបានឈានមកដល់ទីបញ្ចប់បន្តិចទៀតនេះគឺនៅម៉ោង8លោកអ្នកបានស្ដាប់នាទីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង8:30នាទីលោកអ្នកបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកសូមអរគុណអង្គវិសាលដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្